បាទលំអរកាយគោរពនឹងជំរាបសួរអស់លោកលោកស្រីនានីកញ្ញានិងប្រិយមិត្តដែលតែងតែជួយគាំទ្រនិងជួយចុច Subscribe KSL Channel ជាទីគោរពនិងជាទីរាប់អានបាទនៅថ្ងៃនេះខ្ញុំសូមជម្រាបជូននៅនីតិហោរាសាស្ត្រសម្រាប់ព្យាករតាមឆ្នាំកំណើតតែទូទាយតាមក្បួនខ្មែរក្បួនជប៉ុននិងក្បួនចិនដូច្នេះសូមគោរពអញ្ជើញពុកម៉ែបងប្អូនតាមដានស្ដាប់ព្យាករសាស្ត្រតាមឆ្នាំជុតដែលដកស្រង់ចេញពីសភៅទូទាយកំណត់តាមឆ្នាំកំណើតតាមក្បួនខ្មែរជប៉ុននិងចិនបាទចំពោះមនុស្សដែលកើតឆ្នាំជូតទី1តាមក្បួនខ្មែរមនុស្សដែលកើតឆ្នាំជូតជាតិកំណើតជាទេវតានិងមានវាសនាជាសត្វកណ្ដុរជាមនុស្សចូលចិត្តនិយាយអួតអាងអ្នកខ្លះមានរហូតដល់ទៅឆ្លៀនពៀនលើគេស្ត្រីខ្លះទន់ភ្លន់តែមានខ្លះចរិតដូចប្រុសរីឯប្រុសខ្លះមានចរិតដូចស្ត្រីជាមនុស្សមាននិស័យពេញចិត្តក្នុងរឿងស្នេហាមានសេចក្តីអំណត់អត់ធន់ព្យាយាមក្នុងការសិក្សារៀនសូត្រនិងតស៊ូក្នុងកិច្ចការដែលខ្លួនធ្វើចាត់ទុកជាមនុស្សអភ័ព្វបន្តិចត្បិតពឹងពាក់ពំនិអាស្រ័យញាតិមិត្តបងប្អូនពំសូវបានពឹងពាក់អ្នកដទៃប្រសើរជាជាងបងប្អូនផងខ្លួនច្រើនតែជាមនុស្សកំព្រីកំព្រាឬបើមិនដូច្នោះទេក៏មានហេតុផលចាំបាច់ត្រូវព្រាត់និរិះពីមាតាបិតានិងញាតិសន្តានទៅនៅឆ្ងាយជាមនុស្សមានចិត្តសន្តោសស្រឡាញ់បពពួកមិត្តភ័ក្តិទើបមានមិត្តភ័ក្តិច្រើនមិនថានៅទីណាឬទីណាទេប៉ុន្តែខ្សែគប់ជាមួយញាតិមិត្តមិនសូវបានឋិតថេរគឺបណ្ដាមកពីខ្លួនឯងប្រកាន់ទតិធិមីនះយកតែចិត្តឯងជាធំជាមនុស្សមានចិត្តបុណ្យកុសលចូលចិត្តជួយដោះទុក្ខអ្នកមានអាសន្នអន់ក្រមានសមត្ថភាពក្នុងការរកលុយប្រាក់កាសមិនសូវជាខ្វល់មិនសូវជាខ្វះខាតប៉ុន្មានទេប៉ុន្តែច្រើនមានរឿងហេតុក្តៅក្រហាយចំពោះភេទផ្ទុយគ្នាចំពោះពិធីផ្សំសំពងមនុស្សដែលកើតឆ្នាំជូតផ្សំជាមួយឆ្នាំជូតសម្បត្តិអ្នកលក់ដូរគឺសម្បត្តិអ្នកជំនួញឆ្នាំជូតនិងឆ្នាំឆ្លូវសម្បត្តិរាជគ្រូឆ្នាំជូតនិងឆ្នាំខាសម្បត្តិស្រីលក់ទាឆ្នាំជូតនិងឆ្នាំថោះសម្បត្តិសិទ្ធិឆ្នាំជូតនិងឆ្នាំរោងសម្បត្តិទុកឈ្នួលឆ្នាំជូតនិងឆ្នាំម្សាញ់សម្បត្តិស្រីលក់ត្រីមិនល្អឆ្នាំជូតនិងឆ្នាំមមីសម្បត្តិនីតម្រួតល្អប្រការបាសល្អប្រើការបានបាសឆ្នាំជូតនិងឆ្នាំមមែសម្បត្តិទេវតាឆ្នាំជូតនិងឆ្នាំវកសម្បត្តិប្រុសលក់ចេញបាសឆ្នាំជូតនិងឆ្នាំរកាសម្បត្តិមេជាងឆ្នាំជូតនិងឆ្នាំចសម្បត្តិមេក្រមឆ្នាំជូតនិងឆ្នាំកុលសម្បត្តិនីហ្វឺនបាសសម្បត្តិនីម៉ឺនថ្ងៃដែលជាសរីមង្គលសម្រាប់ឆ្នាំជូតថ្ងៃអាទិត្យជាជ័យគឺទៅណាមកណាគឺតែងតែទទួលបាននៅជ័យជំនះហើយថ្ងៃច័ន្ទវិញជាថ្ងៃសុខមានន័យថាបានសុខសប្បាយប្រសិនបើពុកម៉ែបងប្អូនទៅណាមកណានៅថ្ងៃច័ន្ទហើយរៀបការមង្គលការអ្វីផ្សេងនៅថ្ងៃច័ន្ទគឺបានសុខសប្បាយហើយចំពោះថ្ងៃពុធជាថ្ងៃលៀបគឺតែងតែទទួលបាននៅលៀបបរិបូរបាទចំពោះថ្ងៃព្រហស្បតិ៍វិញជាថ្ងៃរទ្ធីគឺទៅណាមកណាតែមានអំណាចមានរទ្ធីបារមីពងខ្ពស់បាទចំពោះទី2គឺក្បួនជប៉ុនក្បួនជប៉ុនវិញមនុស្សដែលកើតឆ្នាំជូតតាមទស្សនៈជនជាតិជប៉ុន
គេថាជាមនុស្សមាននិស័យចេះធ្វើឲ្យអ្នកដទៃសប្បាយភ្នែកក៏ប៉ុន្តែច្រើនមានការសោកសៅនិងរឿងកពេកកំពប់មិនចេញជាអ្វីបើគ្រាន់តែជួបភ្លាមជាការព្រោះត្រាយនោះមនុស្សឆ្នាំជូតហាក់ដូចជាមានភាពស្រគត់សគំមានចិត្តមេត្តាសណ្ដោសហើយរស់រីទៀតផងប៉ុន្តែខាងក្នុងនៃភាពសប្បាយរីករាយនោះគេតែងបង្កប់នៅរាល់ក្តីបារម្ភនិងចរិតក្រេបក្រោធទៀតផងគេជាមនុស្សលាក់គំនួតមិនងាយបញ្ចេញភាពទុកព្រួយនៅទឹកមុខខាងក្រៅអ្នកដតីបានឃើញឡើយមនុស្សឆ្នាំជូតធម្មតាពុំសូវជាអ្នកបានរៀនសូត្រជ្រៅជ្រះប៉ុន្មានទេប៉ុន្តែគេជាមនុស្សស្មោះត្រង់សុទ្ធិធិនិយមពិតប្រាកដមានសេចក្តីមានះអត់ធត់អត់ធន់ព្យាយាមតស៊ូក្នុងកិច្ចការដែលខ្លួនបានធ្វើគឺធ្វើតតែសម្រេចចប់ចុងចប់ដើមគេចូលចិត្តចាយវាយក្នុងការសម្អិតសម្អាងផ្ទាល់ខ្លួនពុំនោះសោតគេក៏មិនដែលធ្វើឆ្លងផុតនៅអ្វីដែលជាចំណងចំណូលចិត្តរបស់គេដែរប៉ុន្តែគេតែងតែខិតខំរក្សាមិនឲ្យធ្លាក់ខ្លួនក្នុងភាពខ្ចីបុលអ្នកដទៃឡើយប៉ុន្តែគេចូលចិត្តទំនាក់ទំនងទូលំទូលាយហើយចូលចិត្តប្រឌិតរឿងពីនេះពីនោះគេមានមិត្តភក្តិស្គាល់រាប់អានច្រើនជាងមិត្តភក្តិដែលស្និទ្ធស្នាលមនុស្សឆ្នាំជូតកាលកុមារភាពរស់សុខសានត្រានលុះពេលពេញវ័យគេអាចនឹងជួបប្រទះនឹងគ្រោះខាតបង់ឬទុក្ខលំបាកចិត្តគំនិតវិវលជាងនោះទៅទៀតច្រើនជួបប្រទះនឹងការវង្វេងក្នុងសេចក្តីស្នេហាដែលប្រកបដោយឧបសគ្គនិងភាពខកខានវ័យចំណាស់មនុស្សឆ្នាំជូតជាទូទៅគឺសុខសានត្រានមនុស្សឆ្នាំជូតរៀបអាពាហ៍ពិពាហ៍សមស្របជាមួយឆ្នាំវកឆ្នាំរោងនិងឆ្នាំឆ្លូវមិនសមនឹងឆ្នាំចរឆ្នាំកុលនិងឆ្នាំម្សាញ់ទេឆុងទំនាស់បំផុតគឺត្រូវជាឆ្នាំមមីជនជាតិជប៉ុនមានជំនឿថាបុរសឆ្នាំជូតយកប្រពន្ធឆ្នាំមមីដល់អាយុ60ឆ្នាំគឺត្រូវតែរងគ្រោះជាទម្ងន់ព្រោះគេអាចនឹងត្រូវស្លាប់ដោយទណ្ហន់ទៀតផងទី3ក្បួនចិនចំពោះក្បួនចិនមនុស្សដែលកើតឆ្នាំជូតភាកច្រើនច្រើនឆ្លងកាត់ជីវិតភ្លៀងខ្យល់ព្យុះសង្គ្រាពោពេញទៅដោយឧបសគ្គរារាំងធម្មតាតែងទទួលនៅភាពបរាជ័យនៅគ្រាដំបូងចុងក្រោយទៅបានទទួលជោគជ័យតែការសម្រេចបាននៃបព្វហេតុក៏ពុំមែនជារឿងងាយស្រួលនោះទេលុះណាគេឈ្មោះគេតិចុះឡើងខ្ពស់គួរសមទៅបព្វហេតុនៃជីវិតមានក្តីសង្ឃឹមមុតមមភពវាសនារបស់គេត្រូវបានរុះរើផ្លាស់ប្ដូរលំនៅឋានហើយក្រោយមកទៅបានសុខសានត្រានបើមានសាច់សន្តានជាអ្នកមានបានស្ដុកស្ដំក៏ពុំជាទីពំនាក់ពំពាក់ពំនាក់អាស្រ័យរបស់គេដែរខ្លួនជាទីពឹងខ្លួនសាងបុព្វហេតុជីវិតដោយដៃឯងរីឯគូស្នេហ៍ច្រើនជួបភាពរអាក់រអួលនៅគ្រាដំបូងគប្បីបានស្គាល់គ្នាជាមុនសិនទើបសង្ឃឹមសាងជីវិតគ្រួសារបានសុខសាន
សុខសុភមង្គលបើស្ត្រីកើតឆ្នាំជូតចំពេលថ្ងៃមានភ័ព្វសំណាងបានប្តីជាអ្នកមានសម្បត្តិសុខស្ដំបើកើតចំពេលយប់វិញវាសនាត្រូវផ្លាស់ប្ដូរប្តីទី2ទៅបានជាសុខសុភមង្គលគ្រួសារសុខសុភមង្គលដល់គ្រួសារត្បិតយ៉ាងណាក្តីគេក៏មានសុភមង្គលបើជាមនុស្សមានលក្ខណៈចរិតដូចគ្នាដែរប្រុសឆ្នាំជូតជាមនុស្សប្រកបដោយមន្តស្នេហ៍តាក់ទាញអារម្មណ៍អ្នកដទៃរីឯស្ត្រីឆ្នាំជូតតែងទទួលបានការថ្នាក់ថ្នមច្រើននិងសម្បូរស្នេហ៍ទៀតផងមនុស្សកើតឆ្នាំជូតក៏បីរស់ក្នុងជីវិតនិងការងារសុចរិតសាងបាសាងសន្សំកុសលឲ្យច្រើនទើបឋិតថេរយូរលង់មនុស្សឆ្នាំជូតភាគច្រើនមានអាយុយឺនយូរបាទពុកម៉ែបងប្អូនហោរាសាស្ត្រសម្រាប់ឆ្នាំជូតទស្សន៍ទាយតាមក្បួនខ្មែរក្បួនជប៉ុននិងក្បួនចិនសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសិនសូមអរគុណដល់ពុកម៉ែបងប្អូនរាល់ការតាមដាននិងទស្សនាហើយក៏សូមធ្វើការអភ័យទោសរាល់កំហុសខុសឆ្គងដែលធ្វើការអត្ថាធិប្បាយទៅមានភាពល្អល្អឬខុសអក្រៅវិរុទ្ធដល់ប្រការណាមួយខ្ញុំបាទក៏សូមអរគុណដល់ពុកម៉ែបងប្អូនរាល់ការជួយចុច Subscribe ចុច Like និងចុចសញ្ញារូបកណ្ដឹងដើម្បីតាមដានព័ត៌មានក៏ដូចជាវីដេអូទៀតជាច្រើនទៀតផងដែរបាទខ្ញុំបាទក៏សូមមុននឹងបញ្ចប់ខ្ញុំបាទសូមជូនពរដល់ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតនេះសូមឲ្យជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ឃ្លីឃ្លីតឡើយនិងសូមឲ្យការធ្វើដំណើររបស់ពុកម៉ែបងប្អូនទៅទីជិតឆ្ងាយយ៉ាងណាសូមជួបតែជោគជ័យនិងសុវត្ថិភាពគ្រប់ក្រុមគ្រួសារខ្ញុំបាទសូមអរគុណសូមគោរពលា